បាទសូមជម្រាបសួរបងប្អូនប្រិយមិត្តជាទីមេត្រីបាទថ្ងៃនេះ CF Variety Show បាទបានមកដល់ទីប្រជុំជនស្រុកវាលវែងដែលគេហៅថារង្វង់មូលប្រម៉ោយបាទគឺជារូបសំណាក់ដំរីចំនួន333ក្បាលរៀបរៀងពីក្រោមឡើងទៅលើបាទជាលើកទី1ដែលបានមកនេះបាទសូមអរគុណជូនពរសុខភាពល្អទាំងអស់គ្នា